សួស្តីអ្នកទាំងអស់គ្នាចឹងថ្ងៃនេះគឺខ្ញុំណារ៉ាំទៅកាន់ Sky Bar មួយកន្លែងគាត់មានឈ្មោះថា Capri by Fraser ហ្នឹងហើយកន្លែងហ្នឹងគឺនៅជិតផ្លូវបិស័យអនុបហើយមែនតើទៅយើងហៅថា Capri Delicious ឬក៏ Capri by Fraser ហ្នឹងគឺគាត់បើកយូរហើយតែគាត់បាត់ដើម្បីធ្វើការ Decor សាជីថ្មីដំណើរការខាងក្នុងចឹងនេះគឺពេលដែលយើងចូលទៅគឺយើងមានអារម្មណ៍ថាវាស្អាតខាងក្នុងគឺស្អាតមែនតើល្អមែនតើសម្រាប់ដែលគាត់ជួយចិត្តថត room ហើយពណ៌ក៏ដូចជា decoration របស់គាត់គឺវាធ្វើឲ្យ feeling យើងមានអារម្មណ៍ថាខាមហើយវាបែប fancy fancy ចឹងណាហ្នឹងហើយហើយមួយវិញទៀតគឺម្ហូបនៅហ្នឹងអាចនិយាយបានថាទទួលយកបានហើយជាមួយនឹង drink តែតន្ទឹមនឹងតម្លៃគឺខ្ញុំទៅគ្នា3នាក់យើងញ៉ាំ cocktail 3កែវជាមួយនឹងម្ហូប3មុខដែលទីទៀតអ្នកគ្នានឹងបានឃើញគឺយើងចំណាយបូកទាំង service charge ទាំងតាក់ទាំង like ហៅថា what tin or any something like that គឺបូកទៅគឺអស់ម្នាក់$17ដុល្លារអញ្ចឹងនេះគឺជាភេសជ្ជៈដែលពួកយើងកំងញ៉ាំហើយនេះគឺជាម្ហូបដែលពួកយើងធ្វើការកំងញ៉ាំដូចគ្នាអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំ highly recommend ទៅទទួលយកបទពិសោធន៍ថ្មីជាមួយនឹងខាង Capri ទាំងអស់គ្នាបាន